សូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីអាយុក្បែរ40ឆ្នាំហើយខេមរៈសិរីមុនដូរស្ទីលតុបតែងខ្លួនបែបនេះកាន់តែសង្ហាលោកខេមរៈសិរីមុនជាកំពូលតារាចម្រៀងដែលមានភាពល្បីល្បាញខ្លាំងលើវិស័យសិល្បៈជាច្រើនឆ្នាំមកហើយក្រៅពីមានសម្លេងពីរោះទាក់ទាញទឹកចិត្តមហាជនហើយស្រឡាញ់គ្រប់គ្រងរូបលោកហើយបាក់រលេចទៅមើលរីការរៀបចំតុបតែងខ្លួនរបស់ម្ចាស់បាត់ពឺតពឺតរូបនេះតែងតែផ្លាស់ប្ដូរស្ទីលប្លែកប្លែកទាន់សម័យពេញនិយមតាមរដូវកាលរហូតធ្វើឲ្យតារាប្រុសរូបនេះនៅតែអាចក្តាប់ទីផ្សារសិល្បៈខ្លាំងដដែលជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះមហាជនហាក់មានការចាប់អារម្មណ៍កាន់តែខ្លាំងខណៈដែលតារាប្រុសរូបនេះបានបង្ហាញនៅស្ទីលតុបតែងខ្លួនថ្មីស្រស់ស្អាតផ្លែជាងរាល់ដងដូចជាម៉ូតសក់ស្ទីលរៀបចំខ្លួនផ្លែកភ្នែកតាក់ទាញមើលទៅក្មេងជាងវ័យខណៈនៅឆ្នាំនេះលោកមានអាយុ35ឆ្នាំទៅហើយក្តីបាទលោកនាងកញ្ញាជាទីមេត្រីនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងលោកខេមរៈសិរីមុនបាទចំពោះព័ត៌មានមួយទៀតមានចំណងជើងថាក្រោយបាត់មុខមួយរយៈស្រីស្អាតពេជ្រសូលីកាហាក់មិនដូចមុនបាទទោះជាស្វាមីនិងកូនជាប់ដៃមែនប៉ុន្តែពេជ្រសូលីកានៅតែបន្តប្រឡូកក្នុងអាជីពសិល្បៈដោយមិនមានការហាមឃាត់ពីសំណាក់ស្វាមីនោះឡើយថ្មីថ្មីនេះតារាចម្រៀងរូបរាងតូចស្រឡូនរូបនេះបានចេញបទចម្រៀងថ្មីបន្តបន្ទាប់តែយ៉ាងណាមានការលើកឡើងថាប្រជាប្រិយភាពរបស់នាងហាក់មិនផ្ទុះខ្លាំងដូចមុនឡើយស្របពេលមានការបង្ហាប់ថាមិនទាន់មានគម្រោងនឹងចាក់ចេញទៅរស់នៅប្រទេសអូស្ត្រាលីជាមួយស្វាមីមែនតែពេលនេះតារាសម្ដែងចម្រៀងពេជ្រសូលីកាបានចាប់ផ្ដើមបង្ហាញសកម្មភាពថ្មីៗជាច្រើនដែលមានទាំងការផ្សព្វផ្សាយផលិតផលនិងការចេញបទចម្រៀងថ្មីៗជាបន្តបន្ទាប់ដែលមានទាំងបទតូលនិងបទឆ្លងឆ្លើយជាមួយដៃគូដ៏ស័ក្តិសមគឺលោកនីកូគេចាប់អារម្មណ៍ឃើញថាប្រជាប្រិយភាពរបស់តារាសម្ដែងនិងចម្រៀងរូបស្រស់អ្នកនេះហាក់មិនលេចធ្លោដូចមុននោះទេខណៈពេលនេះមានតារាចម្រៀងនៅក្នុងផលិតកម្មជាច្រើនកំពុងប្រជែងគ្នាទាំងសម្រស់និងសមត្ថភាពគួរឲ្យដឹងផងដែរថាក្រោយសម្រាលកូនហើយពេជ្រសូលីកានៅតែស្រស់មានសម្រស់ស្រស់ស្អាតមិនមានការថមថយឡើយហើយពិសេសទៅទៀតនោះនាងកាន់តែបង្កើនការរៀបចំខ្លួនជាមួយនឹងម៉ូតសក់ម៉ូតសម្លៀកបំពាក់យ៉ាងទាន់សម័យមិនចាញ់តារាចម្រៀងសកលក្រោយប៉ុន្មានឡើយកន្លងមកបើតាមគម្រោងពេជ្រសូលីកាធ្លាប់ទម្លាយថាក្រុងនឹងរៀបចំពិធីមង្គលការនៅក្នុងឆ្នាំ2021ខាងមុខនេះតែពេលនេះប្រែប្រួលយ៉ាងណានោះគេមិនទាន់ដឹងនៅឡើយទេលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីព័ត៌មានគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា